សារមួយរយៈនេះសង្គ្រាមដល់ពេលអញ្ចឹងខ្ញុំបាត់តំណឹងធីរាហើយខ្ញុំ chat ទៅវរៈកងទ័ពទាំងអស់ដែលខ្ញុំធ្លាប់ជួយគាត់ពីមុនណា chat ទៅសិតតែអត់មានតំណឹងហើយធីរាគាត់នាំតែបើកទូរស័ព្ទឲ្យមិនងាយតំណតំណងទេហើយឥឡូវបានតំណតំណងបានជួបគាត់ម្ដងឥឡូវបានជួបមកដល់ជួបគាត់ពុកម៉ែបងប្អូនណាគ្រាន់តែបានតំណឹងគាត់ភ្លាមតាក់តងឲ្យគេរៀបអវ៉ាន់បឡានភ្លាមយកមកដឹកឲ្យគាត់តែម្ដងណានេះជាទឹកចិត្តប្រជាជនខ្មែរពួកខ្ញុំអត់មានអីទេមានតែទឹកចិត្តបន្តិចបន្តួចហើយអានេះត្រៀមសម្រាប់ខាងក្រុមធីរា បាទ មានកង់ឡានសម្រាប់ដឹកស្បៀងហើយនិងកង់សបកកង់ឡានសម្រាប់ដឹកសម្រាប់សម្រាប់ឡានពេទ្យចានេះទាំងអស់គ្រាន់តែកង់ឡាន7ពុកម៉ែបងប្អូនណាហើយកំងបន្ថែមពីពេញទៅដល់ព្រះវិហារជួមមុខតែម្ដងព្រោះអីដោយសារថានៅនេះយើងដើរទៅញ៉ាត់បានទេហើយសំខាន់ទឹកចិត្តប្រជាជនខ្មែរដែលគាត់ចូលតាមរយៈខ្ញុំឥឡូវបានមកដល់ជួមមុខពិតពិតណាពុកម៉ែបងប្អូនចានេះខ្ញុំដកទឹកលុយចាដែលពុកម៉ែបងប្អូនចូលតាមរយៈខ្ញុំបានកង់ឡានជួយប្រជាជនហើយសំខាន់ចា ជួយកងទ័ពដើម្បីឲ្យគាត់មានស្បៀងញ៉ាំពុកម៉ែបងប្អូនកង់ឡានហ្នឹងគឺសំខាន់មែនតើហើយកង់ឡានសម្រាប់ដូរឡានពេទ្យទៀតហើយសំខាន់នេះសំខាន់បំផុតពុកម៉ែបងប្អូនណាចាគឺខាងគាត់ស្នើបន្ថែមចានៅក្នុងក៏មានដែរគាត់ថាយើងស្នើបន្ថែមទឹកចិត្តរបស់យើងហើយមាននំ UN ហើយមីហើយទឹកសុទ្ធប្រូវីដាដែលគាត់ sponsor ហើយប្រជាជនខ្មែរដែលគាត់ចូលតាមរយៈខ្ញុំមានសៀងមានបាក់យ៉ងមានកាហ្វេមានធុកមូសមានបរិយហើយមានសាច់ក្រកសាច់គោនំប៉័ងខ្ទឹមសនំស្ករទឹកស៊ីអ៊ូទឹកត្រីយាយរួមពុកម៉ែបងប្អូនគ្រប់មុខ ឥឡូវដូចខ្ញុំបញ្ជាក់ត្រែត្រែនេះជាទឹកចិត្តប្រជាជនខ្មែរដែលគាត់ចូលតាមរយៈខ្ញុំឥឡូវបានមកដល់ជួរមុខប៉ិតប៉ិតនាំកន្លែងខ្ញុំមួយមួយនាំតាក់តងទៅបានពុកម៉ែបងប្អូនមិនងាយទេចាហើយអេកូមនេះក៏ខ្ញុំបានរៀបចំជូនគាត់និយាយខ្ញុំសើទិញទុកមុនអញ្ចឹងឲ្យតែលើវិរៈកងទ័ពត្រូវការភ្លាមគឺខ្ញុំមានអវ៉ាន់ភ្លាមហើយសំខាន់មានទាំងអេកូមហើយមានទាំង power bank ទុកឲ្យគាត់មកនៅត្រង់សេមួយមួយទៀតពុកម៉ែបងប្អូនណានិយាយរួមពុកម៉ែបងប្អូនចូលតាមរយៈខ្ញុំអត់ខកបំណងទេហើយនេះជាធីរ៉ាដែលគាត់នៅជួរមុខប៉ិតប៉ិតពុកម៉ែបងប្អូនណាហើយនេះអវ៉ាន់ដែលខ្ញុំបកគលឲ្យធីរ៉ាទាំងអស់ណាធីរ៉ាណាចាហើយនេះទឹកចិត្តខ្ញុំព្រោះថ្ងៃមុនភ្ជាប់ពាក្យ បាទ ជាប់ពីហើយអត់បានទៅទេផ្ញើតាមបងស៊ីមឿន50ម៉ឺនឥឡូវខ្ញុំជូនឲ្យយកលៀបយកសំណាងឲ្យយកជោគជ័យសម្រាប់ប្រទេសជាតិវិញណា បាទ ថែមមួយលានទៀត អូអរគុណ ចាឲ្យមានលៀបមានសំណាង បាទ ឲ្យជោគជ័យហើយសំខាន់ឲ្យបានឃើញមុខប្រពន្ធ បាទ ចាមុខអនាគតប្រពន្ធហើយយើងប្រឹងដើម្បីជាតិ បាទ ចាំមានអីនិយាយទៅកាន់បងប្អូនដែលគាត់ចូលតាមរយៈខ្ញុំព្រោះអីសិតតែទឹកចិត្តប្រជាជនខ្មែរទាំងអស់ បាទជាដំបូងខ្ញុំសូមគោរពដល់លោកជំទាវហើយនិងបងប្អូនអរគ្នាដែលបានចូលរួមតាមលោកជំទាវហើយទឹកចិត្តបងប្អូននេះពួកខ្ញុំអាចខាត់ថ្លៃបានទេអឺនេះជាទឹកចិត្តលោកជំទាវដែលគូកងមកដើម្បីប្រកបបន្ថែមដល់ខាងអង្គភាពខ្ញុំអង្គភាពខ្ញុំគាត់មានទាំងអស់ដល់ម្ហូបអាហារនៅកងឡានគាត់មានតែលោកជំទាវទឹកចិត្តរបស់គាត់គាត់ចង់ឲ្យថែមទៀតឲ្យគ្រប់កាន់តែច្រើនទៀតចឹងគាត់មានតែរៀមដៃ10អរគុណលោកជំទាវនិងបងប្អូនអរគ្នាចូលរួមជាតិដែលបានចូលរួមទឹកចិត្តដល់ពួកកងទ័ពរបស់ខ្ញុំបាទ អវ៉ាន់ដែលពុកម៉ែបងប្អូនខ្ញុំយកមកដល់ទិតាំងពិតពិតណាពុកម៉ែបងប្អូនចាអញ្ចឹងជូនបន់ពុកម៉ែបងប្អូនទាំងអស់គ្នាចាចង់និយាយថាអវ៉ាន់នេះអវ៉ាន់ជូនធីរ៉ាទៅជួមុខណាប៉ុន្តែសំខាន់នេះឃើញទឹកចិត្តប្រជាជនខ្មែរគាត់ទៅសេធីរ៉ាអានមើលស្អីគេ សម្រាប់កងទ័ពអាហារត្រៀមក្រៀមកក្របដើម្បីមានធម្មពលវាយចោលសៀម ដើម្បីតាមមកវាយចោលស៊ីបាយឈ្នះអត់មើលតែញ៉ាំទឹកចិត្តប្រជាជនខ្មែរទាំងអស់ ជាក់ស្ដែងលោកទាវចាំជាក់ស្ដែងហ៊ាននិយាយ ជាក់ស្ដែងហ៊ាននិយាយពុកម៉ែបងប្អូននិយាយរួមជួមុខទាំងអស់ប្រឹងប្រឹងដើម្បីជាតិអញ្ចឹងសង្ឃឹមថាយើងនឹងទទួលបានទឹកដីវិញចប់សង្គ្រាមជប់លៀងកោតដល់ទាំងអស់គ្នា បាទលោកទាវបាទ អាអរគុណជោគជ័យគ្រប់ភារកិច្ចណាចាំមកជួបហាន់នី អរគុណបងប្អូនខ្ញុំការងារ